បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ11កើតខែមិថុនាឆ្នាំបកអត្តសកពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី7ខែកុម្ភៈគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមាននាងធីសវណ្ណថាសម្រាប់ចិត្តធ្វើការដំឡើងទឹកប្រាក់ទាមទារសំណងជំងឺចិត្តពីលោកសំរងស៊ីរហូតដល់ទៅ $500,000តុល្លារការក្រុងភ្នំពេញបើកសវនាការរឿងក្តីបាញ់សម្លាប់លោកកែមលីនៅថ្ងៃទី1 ខែមិនិនា អង្គការសង្គមស៊ីវិលបង្ហាញក្តីបារម្ភចំពោះការវិវត្តចុងក្រោយនៃនយោបាយកម្ពុជាអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី9 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋខ្មែររស់នៅតាមព្រំដែនខ្មែរ-យួន ជាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាននាងធីសវណ្ណថាសម្រាប់ចិត្តធ្វើការដំឡើងទឹកប្រាក់ទាមទារសំណងជំងឺចិត្តពីលោកសំរងស៊ីរហូតដល់ទៅ $500,000សហរដ្ឋអាមេរិកលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះ នាងធីសវណ្ណថាបានសម្រេចធ្វើការដំឡើងចំនួនទឹកប្រាក់ដែលទាមទារសងជំងឺចិត្តពីលោកសំរងស៊ីរហូតដល់ទៅ $500,000សហរដ្ឋអាមេរិកករណីបណ្ដឹងបរិហាគេចោទថានាងទទួលលុយពីលោកហ៊ុនសែនចំនួនមួយលានដុល្លារ តារា Facebook ដែលធ្លាប់ទទួលបានការចាប់អារម្មណ៍ខ្លាំងពីមហាជនដោយសារការចេញមុខគ្រប់គ្រងលើគណៈបកសង្គមជាតិនិងហេនរីគុនលើការដឹកនាំរបស់រដ្ឋាភិបាលគណៈបកប្រជាជនកន្លងមកតែងាកទៅស្និទ្ធស្នាលយ៉ាងគិតវិញជាមួយគណៈបកកណ្ដាលអំណាចរុញនេះបានថ្លែងក្រោយពីការបញ្ចប់ការចូលបំភ្លឺនៅតុលាការរដ្ឋាភិបាលនេះថាបើសិនជាទឹកប្រាក់ដែលនាងសម្រេចទាមទារពីលោកសំរងស៊ីបានដូចបំណងមិនមែននោះនាងនឹងយកថវិកាដែលបាននោះដើម្បីយកទៅប្រើប្រាស់ដើ
ការឡើងក្រោយពេលដែលលោកហ៊ុនសែនបានដាក់ពាក្យបណ្ដឹងលើករណីតែមួយដោយគ្នាលើលោកសំរងស៊ីទាមទារឲ្យសងជំងឺចិត្តចំនួន 1លានដុល្លារប្រកាសរបស់អូត្រមសម្បត្តិរបស់លោកសំរងស៊ីនៅទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិថែមទៀតផងការបិទថ្ងៃទី14ខែមករាកន្លងទៅថ្មីៗនេះប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងនៅក្នុងពិធីជួបជាមួយនឹងសកម្មជនអ្នកគ្រប់គ្រងរបស់លោកនៅទីក្រុងប៉ារីសប្រទេសស្វីសថ
លោកសំនាងស៊ីចាត់ទុកការផ្ដល់លុយថាជាទង្វើអាក្រក់ខុសឆ្គងនិងជាការប្រើប្រាស់លុយរបស់រដ្ឋដែលជាទង្វើពុករលួយដោយការថ្លៃរបស់លោកសំនាងស៊ីបែបនេះប្រមាណថ្ងៃក៏ត្រូវនាងធីសវណ្ណថាដាក់ពាក្យបណ្ដឹងទាមទារសងជាមួយចិត្តចំនួន 25ម៉ឺនដុល្លាររហូតមកទល់នឹងពេលនេះនាងទាមទារសំណងជាមួយចិត្តចំនួន 20ម៉ឺនដុល្លារទៀតដើម្បីបង្ក្រប់ 50ម៉ឺនដុល្លារខ្ញុំឈឹមកំត្រីវិសុខម៉ែប៉ុក KPR តុលាការក្រុងភ្នំពេញបើកសវនាការរឿងក្តីបាញ់សម្លាប់លោកកែមលៃនៅថ្ងៃទី1ខែមីនាលោកពេជ្រវិស្នាជម្រាបជូនព័ត៌មាននេះ ករណីបាញ់សម្លាប់លោកកែមលៃអ្នកវិភាគនឹងស្រាវជ្រាវបញ្ហាសង្គមតុលាការរាជធានីភ្នំពេញនិងបើកសវនាការ
នៅថ្ងៃទី1មិនិនាដែលមានជនជាប់ចោតឈ្មោះអឺតអាងហើយជក់សម្លាប់ក្នុងសាវនាការនេះហើយសាវនាការនេះធ្វើឡើងក្រោមចៅក្រមស៊ើបសួរបញ្ចប់ការពិនិត្យលើសំណុំរឿងផុសតាងនិងសួរចម្លើយជនជាប់ចោតក្រោយអង្គភាពកិច្ចការដែលបានកើតឡើងក្នុងអំឡុងខែកក្កដាឆ្នាំ2006ក្រសួងមហាផ្ទៃបានសម្រេចបង្កើតគណៈកម្មការមួយដើម្បីស៊ើបអង្កេតនិងស្រាវជ្រាវបន្ថែមលើករណីនេះ ការបង្កើតគណៈកម្មាធិការនេះបានតបពីមហាជននិងក្រុមគ្រួសារជនរងគ្រោះបានចាប់ទុកថាឃាតករជក់សម្លាប់ជាឃាតករសពនិម្មិតប៉ុន្តែតាំងពីចាប់ដើមរហូតមកដល់ពេលនេះគ្មានស្រមោលនៃអ្នកពាក់ព័ន្ធឬអ្នកនៅពីក្រោយខ្នងនោះឡើយសូមបញ្ជាក់ថាលោកកែមលីគឺជាអ្នកវិភាគដ៏ល្បីល្បាញនៅកម្ពុជាលោកត្រូវបានឃាតករបាញ់សម្លាប់នៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចស្តុបបូកូកាលពីថ្ងៃទី 19ខែកក្កដាឆ្នាំ2006កន្លងទៅភ្លាមៗក្រោយការបាញ់សម្លាប់ជនដៃដល់ឈ្មោះជក់សម្លាប់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនផងដែរជនល្មើសរូបនេះត្រូវបានតុលាការចោទប្រកាន់ពីបទឃាតកម្មគិតទុកជាមុននិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតខ្ញុំពេជ្រសាស្នាវិទ្យុខ្មែរប៉ុស KPR ភ្នំពេញ អង្គការសង្គមស៊ីវិលបង្ហាញក្តីបារម្ភចំពោះការវិវត្តចុងក្រោយនៃនយោបាយកម្ពុជាលោកសុកសានរីការជូនព័ត៌មាននេះគណៈស្ថានការនយោបាយកំពុងឡើងកម្ដៅខ្លាំងអង្គការសង្គមស៊ីវិលបានបង្ហាញក្តីបារម្ភថាការវិវត្តចុងក្រោយនៃនយោបាយនៅកម្ពុជានៅនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្របពេលការបោះឆ្នោតជិតជុលមកដល់ លោកព្រៀបកលនាយកប្រតិបត្តិនៃអង្គការដំណាលភាពកម្ពុជាលើកឡើងថាស្ថានភាពនយោបាយចុងក្រោយនៅកម្ពុជាគឺជារបត់ថ្មីស្រឡាងមួយពិសេសតាក់ទងទៅនឹងការធ្វើវិសោធនកម្មច្បាប់បទបញ្ជាផ្ទៃក្នុងរដ្ឋសភាដោយលោកថានឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះដែលយោងតាម Facebook របស់លោកនៅថ្ងៃអង្គារនេះលោកសរសេរថាការវិវត្តចុងក្រោយនៃនយោបាយកម្ពុជាគួរមានការព្រួយបារម្ភណាស់ជាពិសេសការធ្វើច្បាប់ ឬវិសោធនកម្មច្បាប់ដែលអាចឈានទៅដល់ការរំលាយគណៈបកនយោបាយណាមួយនេះជារបត់ថ្មីមួយដែលអាចប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាធិបតេយ្យនៅកម្ពុជាបើតាម Facebook លោកព្រៀបកលរាល់សកម្មភាពឬកិច្ចសម្របសម្រួលដែលលោកផ្ដល់ដើម្បីជួយទប់ស្កាត់កុំឲ្យប្រទេសជាធ្លាក់ចូលក្នុងគ្រោះមហន្តរាយដែលអាចក្លាយជាប្រយោជន៍ប្រទេសជាតិខាងនោះបែរជាត្រូវខ្មែរគ្នាឯងលាបពណ៌ឲ្យលោកទៅជាអក្រក់ទៅវិញ លោកថាពរបស់លោកមានតែមួយប៉ុណ្ណោះគឺសុចរិតភាពនិងយុត្តិធម៌ការពីចុងខែមករាកន្លងទៅនៅក្នុងកិច្ចប្រជុំសភាពេញអង្គមួយដែលគ្មានតំណាងរាស្ត្របកប្រឆាំងចូលរួមសោះនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានធ្ងន់ធ្ងរដោយទំនងសម្ដៅដល់លោកសំរងស៊ីដែលកំពុងនៅរទេសខ្លួនថាដើម្បីឲ្យអស់សិទ្ធិជាប្រធានបកលោកថាតំណាងរាស្ត្រត្រូវធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយការនេះត្រូវបានក្រុមអ្នកវិភាគនិងមជ
ដើម្បីរំលាយគណៈបកប្រឆាំងមុនការបោះឆ្នោតមកដល់មិនមែនតែអង្គការសង្គមស៊ីវិលក្នុងស្រុកទេដែលបង្ហាញក្តីបារម្ភដូចនេះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក លោកមានប្រសាសន៍ថាក្នុងកលៈទេសៈបច្ចុប្បន្នអ្នកនយោបាយកម្ពុជាគួរតែវិលរកវប្បធម៌សន្តិនិនិងរួបរមគ្នាឡើងវិញដោយលោកថាគឺធ្វើតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលចង់បានចំណែកលោកសុខអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានដឹងថាការលើកឡើងនេះគ្រាន់តែជាមតិយោបល់ផ្សេងៗរបស់សង្គមស៊ីវិលប៉ុន្តែលោកថាការធ្វើវិសោធនកម្មច្បាប់ ឬបដិបញ្ជាផ្ទៃក្នុងរដ្ឋសភាគឺធ្វើឡើងស្របតាមស្ថានភាពនយោបាយនិងមានតែជួយពង្រឹងលទ្ធិប្រជាធិបតេយ្យទៅវិញទេទោះជាយ៉ាងណានាយកប្រតិបត្តិនៃអង្គការដំឡើងភាពកម្ពុជាលោកព្រៀបកុលក៏បានចូលរួមអំពាវនាវជាថ្មីឲ្យអ្នកនយោបាយប្រកាសជំហរដោះស្រាយបញ្ហាសង្គមជាតិដោយអហិង្សានិងដោយសន្តិវិធីខ្ញុំសុកសានវជុខ្មែរប៉ុស KPR រដ្ឋវិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់
ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណូណាភាគទី9ប្រតិកម្មលោកសឺនងុកថាញ់ក្រោយព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាឆ្នាំ1970លោកសឺនងុកថាញ់ជាអ្នកបង្កើតចលនាខ្មែរសេរីដំណាក់កាលជាដំបូងនៃចលនាខ្មែរសេរីគឺការពារប្រជាជនខ្មែរភាគតិចដែលរស់នៅរប៉ាត់រប៉ាយឥតទីពឹងដូចជាខ្មែរកម្ពុជាក្រោមជាដើមនៅក្នុងឆ្នាំ1970ចលនាខ្មែរសេរីមានកងទ័ពចំនួន 30,000 នាក់ក្រោយព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាឆ្នាំ1970លោកសឺនងុកថាញ់ទទួលព័ត៌មានដ៏ច្បាស់ការថាប្រទេសខ្មែរកើតសង្គ្រាមគឺបដូរជាច្រើន10,000នាក់ប្រើយីហោខ្មែរក្រហមនៅលើដើមទ្រូងពាក់រូបស្ដេចសីហនុស្រែកជ័យយោសម្ដេចឪរួចលោតវាយកំទេចសម្លាប់ខ្មែរលន់នល់ដែលជាម្ចាស់ទឹកដីពិតពិតស្រាប់តែនៅថ្ងៃទី27ខែ4ឆ្នាំ1970លោកសឺនងុកថាញ់ទទួលព័ត៌មានច្បាស់ការទៀតថាបដូរចេញមកពេញទីវាយកំទេចសម្លាប់ខ្មែរនៅឈើខ្មៅខេត្តកណ្ដាលបដូរប្រក្រៀនចូលយ៉ាងលឿនធ្លាយមកដល់តាខ្មៅរហូតដល់ក្បាលថ្នល់ដូច្នេះលោកសឺនងុកថាញ់សម្រាប់ជាបន្ទាន់ត្រូវតែបញ្ជូនកងទ័ពខ្មែរដើម្បីជួយការពារទឹកដីបញ្ជូនលើកទី1នៅថ្ងៃទី30ខែ4ឆ្នាំ1970បន្ទាប់មកលោកទទួលព័ត៌មានមកថានៅថ្ងៃទី15ខែ6ឆ្នាំ1970បដូរជាច្រើនម៉ឺនក្បាលចេញមកវាយកំទេចសម្លាប់ខ្មែរនៅកំពង់ធំពេលនោះច្បាំងទល់ទួនឹងកងទ័ពជាតិខ្មែរដូច្នេះលោកសឺនងុកថាញ់បញ្ជូនកងទ័ពខ្មែរដើម្បីជួយការពារទឹកដីម្ដងទៀតបញ្ជូនលើកទី2នៅថ្ងៃទី30ខែ6ឆ្នាំ1970បន្ទាប់មកទៀតលោកតាមដានសង្កេតដឹងច្បាស់ថាសង្គ្រាមក្នុងស្រុកខ្មែរគឺយួនជីវិតកងវាកំទេចសម្រាប់ខ្មែរសាហាវជាងសាហាវលោកឈប់រីរ៉េកលោកសម្រេចចិត្តធ្វើពលីកម្មលុបចលនាខ្មែរសេរីរួចលោកប្រមូលកងទ័ពខ្មែរសេរីទាំងអស់បញ្ជូនចូលទៅកាន់ស្រុកខ្មែរជាលើកទី3នៅថ្ងៃទី9ខែ9ឆ្នាំ1970ប្រកល់ជូនលោកលន់ណុលរួចសម្រេចដាក់ឈ្មោះថា Make Fox បើលោកប្រៀបធៀបលោកសឺនងុកថាញ់និងលោកលន់ណុលទាំងពីរអ្នកនេះមានរឹកពីប្រហាក់ប្រហែលគ្នាលោកសឺនងុកថាញ់ជាមនុស្សនឹងណោមិនចេះខឹងច្រឡោតលោកនិយាយតិចប៉ុន្តែមានន័យទូលំទូលាយលោកមិនចំណាយពេលលេងសើចលោកមិនដែលប្រព្រឹត្តអ្វីឲ្យខូចប្រយោជន៍ជាតិឡើយក្នុងមួយជីវិតរបស់លោកលោកធ្វើពលីកម្មលះបង់កិច្ចការផ្ទាល់ខ្លួនដើម្បីជាតិជានិច្ចប្រទេសកម្ពុជាយើងជំនាន់នោះមានលោកសឺនងុកថាញ់ខំការពារកសាងជាតិពីបាតដៃទទេនៅក្រៅប្រទេសលោកទាំងពីរនាក់ជាវីរៈជនខ្មែរមានសតិសម្បញ្ញៈស្នេហាជាតិពិតៗលោកទាំងពីរនាក់គ្មានគំនិតរវើរវាយចង់ដឹកនាំប្រទេសជាតិនិងរាជខ្មែរឲ្យចុះញោមធ្វើជាខ្ញុំកញ្ចះបរទេសណាមួយទេគួរឲ្យស្ដាយណាស់ព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាឆ្នាំ1970កើតឡើងយឺតពេលណាស់ទៅហើយព្រោះពេលនោះបដួលកាន់កាប់ទឹកដីខ្មែរអស់ចំនួន2ភាគ3ទៅហើយឧទាហរណ៍ដូចជាយើងរងចាំទឹកជំនន់ឡើងលិចដំបូលផ្ទះទៅហើយទើបនាំគ្នាប្រវេប្រវាររកទីជំរកក៏ខ្លាចដល់នៅសេចក្តីវិនាសហិនហោចដល់ទីសង្ឃឹមតែម្ដងនៅខែមីនាឆ្នាំ1972លោកសេនាប្រមុខលន់ណុលចាត់តែងតាំងលោកសឺនងុកថាញ់ជានាយករដ្ឋមន្ត្រីនៅខែកញ្ញាឆ្នាំ1970លោកសឺនងុកថាញ់មានបើកអង្គប្រជុំមួយនៅទីក្រុងពោធិ៍សាត់លោកខំពន្យល់រាជខ្មែរឲ្យយល់នៅសង្គ្រាមដែលកំពុងកើតឡើងយ៉ាងស៊ីសាច់ហត់ឈាមគ្នាយ៉ាងនេះគឺយើងច្បាំងជាមួយអាថ្មិលដែលជាយួនវៀតកុងមូលហេតុនេះទើបលោកសម្រេចលុបចលនាខ្មែរសេរីរួចលោកប្រមូលកងទ័ពខ្មែរសេរីទាំងអស់នាំយកមកប្រគល់ជូនលោកសេនាប្រមុខលន់ណុលដើម្បីការពារទឹកដីខ្មែរវិញពេលនោះមានសាស្ត្រាចារ្យម្នាក់ក្នុងនាមរាជខ្មែរខេត្តពោធិ៍សាត់ក្រោកឡើងសំសួរលោកសឺនងុកថាញ់ថាហេតុដូចម្ដេចបានជាលោកមិនឈរឈ្មោះជាបេក្ខជនប្រធានាធិបតីលោកសឺនងុកថាញ់ញញឹមព្រមទាំងឆ្លើយពន្យល់វែងញែកថាអ្នកស្នេហាជាតិមិនមែនមានតែលោកប្រធានាធិបតីទេអ្នកការពារកសាងជាតិក៏មិនមែនមានតែប្រធានាធិបតីដែរគឺត្រូវមានយើងរាល់គ្នារួមរស់សាមគ្គីគ្នាយ៉ាងស្មោះត្រង់អស់ពីដួងចិត្ត
chui lốt, tớp ái ca tật đầy chiếc sạch ná bàn cùng vùng. Đôi miên bịa bồ ràn mối bàn chánh thà. Nẹ miên đẹp xa xót, đôi xâm phốt bọt bị cầu. Nẹ bài đẹp xa kháu, đôi xâm phớ nơ xâm bàn. Lột sơ ngọc thánh, bần chạy bần thaym thà. Khluôn đợt bỏ lốt, nâng lốt xe ná bà mục lôn nôl, đôi mưu tay mà nẹ. Lột xe ná bà mục, hình phơ bẹ lì cám cực bạp giáng, đâm bấy cà bìa tật đấy, chiết, sạch ná nơ khnông bà tê. Trong này lốt, xe mạ chất bàm ra nơ cài bà tê. Nơi chân nà mùi bóng tạm buôn rô chất sức bí, dùn Hà Nội, bần chìa bộ đối, bộ ai viên cầm tách bàm phàng sạc khám mái, đòi dục lệ thà, trôn một chuối xâm tạch xây Hà Nụ. Được chân nế, lột trở tệ thuốc bẹ lì cám, cực bạp giáng, đâm bay chùi lốt xe nà bà mục lôn nol, kà bìa chiếc, tật đấy, nâng sạc nà. Lụt lột sớt ngọc thánh, khlang chọc nợ bịa bách đồ miên khlâm xa ni hái, bà chìa riêng khmái tệ hạt đai lưu con rộng bồn, xa xa mình đạch bì mốt, kê chmô rà bà lột lưu lưu bách xót xái, nhàng aoi niềm ơn bục rồi lùi, đà lãng cối chăm tài rê tam kshol, nơ chung vinh lột xe nà bà mốc, tòa chết, miên xe kê đầy bà róm, nâng chờ rõ nái chi niên ni. Bụi ní, có băng cát khi tự có ạch cập băng mùi cớm, ai tam xâm lạp lột. Ngày mùi, cớm khi tự có lột bùn cơ bài vén, kháng cát viên mến, lụy băng xâm lạp lột. Tại cớp cầm phương, có chờ lúc tờ trời ổng kể rạp bỏ lột, xâm lạp lít nơi nâng cân lành. Lúc lột trở lọc một càng tì lùm nơi rạp bỏ lột vĩnh, dụp nú, lột ổng côi bên chỗ trong cống, dột đáy trô trong ca tổn phư. Lột xâm mai khơi lăng vĩnh, nơi anu xa vri tiếng โดยการปิดชั้นมวยปลอมประมวลร้อยสายสบายโลกมีสิกได้คลาหันดักนอมประซองหนึ่งเรียกหมายเทวปัตตะกัมดังบารังจีไฮเทวอัยบารังโรคจับคลุนโลกโลกกระรถเกิดติดโรคสำนักในไอประเทศญี่ปุ่นในไทยตีประมวลขายพรำชั้นมวยปลอมประมวลร้อยสายสพรำโลกบานเวอร์ตะลับหมอกการประเทศกัมพูชีเวงไทยตีประมวยขายดับชั้นมวยปลอมประมวลร้อยสายสพรำสุดท้ายเซฮานุ โยลโปรมอัยบารังจับคลุนโลกเตอร์การประเทศบารังออริยะเป้ประมวยชนำในไทยตีมาภัยขายดับชนำมวยป้อนประมวลร้อยห้าสมุยบารังประกอบเสรีพิบอัยโลกโลกเวอร์ตลอดโจรหมกการประเทศกัมพูชีมาดองตีดหมกดอมีตะพูมพลิ้มโลกบังการซาปอร์มีนมวยชมวกขมายกรอกดัมเบย์ดัตเตอร์เรียกขมายอัยกรอกหลังรูปรวมจองบัตรคณีดันบารังกรอยหมกบันเทกกรมริจแหวงขบขัดชิมวยบารังบัดกษัตริย์นู รวยเก็บบำร้องจับคลุนลงมาดองตีดลงดังคลุนต้อนก็รถเพียคลุนตะกั้นพนมดองไรในไทยตีประมวลขายใบชนะมวยป้อนประมวลร้อยห้าสิบปีโจรวมชิมวยกรมขมายอิสระดับใบเวกำตักแดงบารังเตรียมตีกัมพูชีไอกรีกประเทศกัมพูชีบานไอกรีกบริโบในไทยตีประมวลขายดับมวยชนะมวยป้อนประมวลร้อยห้าสิบบุญลงเซิงหกทั้งเรียบจ้ำคลุนโจมกรูบรุ่มขนมสังกุมจีดได้ ปนท้ายสไลด์เซฮานุจุมโต้มันตัวตัวโลกเงยย่ำดาจะเจ้งปีกัมพูชีตกอ้อยอ้อโลกโลกเมียนวิจารณะยินกระดอลอนาคตในประชีจุนขมายผิดเต็กได้รู้นักรปัตรไปขนมประเทศซีมนังมวยผิดถมในกัมพูชีกล่าวไอโนโดยโกนกัมเปียโดยชนะการเนาะจุนก้าโลกสำนักในกัมพูชีกล่าวดำใบโรคมัจโจบ้ายช่วยกาปีประชีจุนขมายกัมเปียออกแตงนู ลูกดอลชนะมวยปลอมประมวลร้อยห้าสิบแปดใบเติบโลกจับได้บังการจารณะขมายเสรีปีบาดได้ตัวเต๊ะมีนไว้จิตทนทีนต่อแต่ซอลูกมีนสิกได้คลาหันเฟอร์แปะลีก้ามกรบบาดยางสำอางเตลเลอร์สิกได้สนายหาจีดดอมมดได้เจงปีแบดงดัสมาตรังเปิดประกาศระบาดโลกจีกุมรู้ตายปนอจีดัมบงมีนแต่คณีมวยร้อยสายสิบเนี่ยบรรตอบรรตอมกโลกบังการบางกองตอบขมายเสรีในประเทศไทยบางจิจนันรอยเนี่ย ลูกกลอยมกลูกโยธาสถานการณ์ระวิงไทยหนึ่งขมายมีนไว้กูอัปรวยบารามเตโลกก่อเจนเป็นจี้อ้อยเมกองตอบขมายเสรีในประเทศไทยนอมกองตอบแตงอ้อสมจ่อโจริชกาพนมเป็นจ่อจำนายโลกโลกคำปรังปงริกปงรังกองตอบขมายเสรีถัดเนกัมพูชีกล่าวอ้อยบ้านรังปังนังสวดสวานการเนาะตูสไลเซฮันุสไลเจประเทศตามวิชุเจ้าทักบอดยังนะก่อนโลกเซิงงกทั้งมันได้ชลายตอบต่อแต่ซอ ในเปนะดาวเนกกระซัดสู่โลกโลกชลายท่าเนสนายฮาจิตมันจำบ้าอุดอ่างเตยยืนค้ำแต่เฟอร์กาออสมาตรังจมปูจิตหมกจีพนักในประจีจนสำลังเคิร์นเกอาโยลเกนังความโตรเกนังชลายจมดูยืนจีมันคานโลกเซิงงกทั้งนักเรื่องอัตยตะกาดอตรมนี้โลกกอกระวีกมาดำโอนท่าเอาบองปอนขมายเอ่ยดำหน้ากาอย่างนี้จะหายจะรักเนอดอดาล
មើលចោះលើកទី1លោកខំតស៊ូគ្រប់បែបយ៉ាង លុះត្រាតែកម្ពុជាបានឯករាជ្យដល់បរិបូរដោយសារតែចរិតច្រណែនឈ្នានីសគ្នាទើបលោកត្រូវចាក់ចេញចោលប្រទេសកម្ពុជារហូតដល់លោកបង្កើតបានចលនាខ្មែរសេរីឥឡូវនេះប្រទេសខ្មែរកំពុងត្រូវរងគ្រោះយ៉ាងធ្ងន់ក្រៃលែងព្រោះគូបដិបក្ខដែលត្រូវវាយកំទេចប្រទេសខ្មែរគឺយួនហាណូយដែលរងចាំឱកាសនេះយូរហើយដើម្បីប្រើយីហោខ្មែរក្រហមដោយយកលេសថាមកជួយស្ដេចសីហនុ ព្រឹកស្អែកឡើងលោកសឺងុកថាញ់ក៏ចោទទៅជួបលោកសេនាប្រមុខលន់ដុលសុំលាឈប់ចេញពីតំណែងនាយករដ្ឋមន្ត្រីទី1លោកបន្សល់កងទ័ពខ្មែរសេរីទាំងអស់ចំនួន3ម៉ឺននាក់ដែលលោកខំតស៊ូខំបង្កើតយ៉ាងលំបាកទុកឲ្យនៅជួយប្រទេសខ្មែរលោកសុំផ្ដាំនិងពន្យល់លោកសេនាប្រមុខថាកងទ័ពខ្មែរសេរីមានសតិសម្បជញ្ញៈស្នេហាជាតិពិតៗ គឺតាំងពីកកើតឡើងស្ម័គ្រចិត្តបំរើជាតិមិនដែលទៀមទាប្រាក់ខែមិនពុករលួយទេមានសាមគ្គីយ៉ាងរមួតក្រុមនេះដូចសត្វខ្លាប៉ុន្តែមិនដែលស្គាល់ឬស៊ីសាច់ទេត្រូវប្រយ័ត្នកុំបង្កប់ឲ្យខ្លានេះស៊ីសាច់ជាពិសេសលោកធំលោកធំជាមេបញ្ជាការត្រូវមានយុត្តិធម៌ត្រូវស្គាល់តម្លៃក្រុមនេះព្រោះក្រុមនេះមានឫកពីឆ្មើងមិនចេះលុតក្រាបមិនចេះអាប់អបមិនចេះបញ្ចាច់បញ្ចាទេ ប៉ុន្តែផ្នែកវិសកមានការពិសោធន៍យ៉ាងគ្រប់គ្រាន់ស្ទាត់ជំនាញរឹងប៉ឹងព្រមទាំងស្គាល់ច្បាស់លាស់នៅកលបិចខ្មាំងគឺបូដោយក្រុមនេះចេះបំពេញករណីកិច្ចនិងភារកិច្ចយ៉ាងពេញលេញដឹងច្បាស់ថាខ្លួនជាទាហានត្រូវតែកំទេចខ្មាំងដើម្បីការពារជាតិទឹកដីនិងសាសនាជាសរុបសេចក្តីទៅបើមេបញ្ជាការចេះដឹងគេអាចនឹងទទួលផលដល់គាត់ប្រសើរបាន លោកសឺងុកថាញ់ផ្ដាំផ្ញើសັບគ្រប់ហើយលោកក៏អាប់លោកសេនាប្រមុខលន់នុលសំលៀកទៅកាន់ប្រទេសវៀតណាមខាងត្បូងគឺកម្ពុជាក្រោមលោកចាក់ចេញពីប្រទេសកម្ពុជាចាក់ចេញពីលោកសេនាប្រមុខលន់នុលចាក់ចេញពីកងទ័ពខ្មែរសេរីរបស់លោកចំនួន3ម៉ឺននាក់ទៅតែបានដៃទទេជាមួយអង្គរៈរបស់លោកឈ្មោះថានទឿងនៅខែតុលាឆ្នាំ1972 ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋខ្មែររស់នៅតាមព្រំដែនខ្មែរ-យួនចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដោយលោកសុវណ្ណរាធីទៅកាន់លោកកឹមសុខដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសំណួរដេញដោលនៅថ្ងៃនេះយើងខ្ញុំសូមលើកយកនៅប្រធានបទបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋខ្មែររស់នៅតាមព្រំដែនខ្មែរ-យួនបាទវាគ្មិនរបស់យើងគឺលោកកឹមសុខបាទប្រិយមិត្តជាទីមេត្រីលោកកឹមសុខគឺជាអ្នកខ្លំមើលការអភិវឌ្ឍសង្គមនិងនយោបាយនៅប្រទេសកម្ពុជាបាទជាដំបូងសូមជម្រាបសួ
ហើយថាបញ្ហាប្រជាប្រដ្ឋខ្មែរយើងមិនថារស់នៅជាប់នឹងព្រំដែនខាងលិចឬខាងកើតទេគឺតែងតែមានបញ្ហាជាច្រើនតាក់ទងទៅនឹងប្រទេសដែលជាសម័យដែលនៅរស់នៅជាប់នឹងព្រំដែនរបស់យើងនឹងបញ្ហាដែលយើងមើលឃើញជាចម្បងនោះគឺបញ្ហាមានការរំលោភសិទ្ធិពានពីបរទេសចូលមកយកដីស្រែចម្ការរបស់ពួកគាត់ប៉ុន្តែចង់នឹងថាតើនឹងនៅមានបញ្ហាណាណាផ្សេងទៀតទេ យើងខ្ញុំសូមនាំប្រិមិត្តមកជួបនឹងខ្លមមើលការអភិវឌ្ឍសង្គមនិងនយោបាយគឺរកគំសក់បាទលោកគំសក់ថាតើអ្វីដែលលោកបានខ្លមមើលចំពោះបញ្ហាការប្រឈមជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរយើងនឹងមានបញ្ហាកើតឡើងអ្វីខ្លះដែរបាទ ដែលជាកសិករដូច្នេះមានបញ្ហាប្រឈមច្រើនណាស់ជាបញ្ហាផ្ទាល់ខ្លួនសារឬដល់បញ្ហាសង្គមរហូតទៅដល់ប៉ះពាល់ដល់ខ្សែព្រំដែនអាយុជីវិតរបស់យើងទៅទៀតខ្ញុំក៏សម្គាល់ជាទីមួយអ្វីដែលជួយចាប់បំផុតហ្នឹងគឺថាយើងទៅដល់ព្រំដែនយើងឃើញថាពជារាស្បាត់បងដីស្រែចម្ការតែម្ដងនេះជាការរបស់ពជារាស្រែគាត់យំស្រែចសិទ្ធិសំខាន់នៅក្នុងភូមិ
ការណាក៏ត្រូវជីយួនត្រូវប្រើឆ្នាំយួនណាការណាមិនប្រើឆ្នាំយួនធ្វើស្រែទៅអត់បានផលគឺ
ទៅទៀតបីគាត់ត្រូវរៀនតាមយកអស់គឺសង្គមទឹកមិនទួយវិស័យអប់រំកូនចៅគាត់និងកូនមានការលើកទឹកចិត្តឲ្យជាតិតាមជំនឿវិស័យសុខាភិបាលទៅទៀតសុខសោមែនទែន
មានការលើកឡើងថាការដែលរដ្ឋាភិបាលពំប្រមយកចិត្តទុកដាក់ចំពោះបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរដែលរស់នៅតាមបណ្ដោយព្រំដែនខ្មែរយួននឹងគឺដោយសារតែថ្នាក់ដឹកនាំរដ្ឋាភិបាលនឹងលោកមិនមានសមត្ថភាពហើយខ្វះឆន្ទៈក្នុងការដោះស្រាយទៅទៀត ហើយមតិខ្លះនឹងបានលើកឡើងថាការដែលប្រាក់ដឹកនាំបច្ចុប្បន្នគឺចេញពីគណៈបកប្រជាជនកម្ពុជានឹងគឺចង់បំពេញបំណងមហិច្ឆតាឆ្លៀនពៀនរបស់យួនគឺជាពិសេសគឺខ្មោចយួនហូចេមិញនឹងតែម្ដងដែលចង់បានទឹកដីប្រទេសកម្ពុជាយើងនឹងហើយថាតើការលើកឡើងបែបនេះលោកកឹមសុខមើលឃើញដំណើរដែរបាទខ្ញុំថាមិនមែនគាត់អត់ ឆន្ទៈគឺថាគាត់អាចមានឆន្ទៈខ្លះក៏ប៉ុន្តែទាំងសមត្ថភាពដែលគាត់មានខ្លះនឹងហើយទាំងឆន្ទៈដែលគាត់មានខ្លះហើយក៏អាចទៅត្រកិបបាត់ដែរហើយចំណុចសំខាន់ដែលខ្ញុំមើលឃើញមានតាមបានរឿងរ៉ាវនៃបញ្ហាទុកបាននៃការឈានពានរបស់វៀតណាមទាំងពីបាននឹងមកដល់ពេលនេះគឺខ្ញុំគិតថាមេដឹកនាំកម្ពុជាកំពុងតែជាប់គេហៅថាការសន្យា ជាសំណាក់អ្វីមួយជាមួយយូរណាស់បានមិនអាចមានទូមិនមែនគាត់មានឆន្ទៈនេះគឺជារកគាត់មានប៉ុន្តែគាត់មិនមានធ្វើមិនមែនគាត់អាចសមត្ថភាពទេប៉ុន្តែគាត់មិនធ្វើមកពីមានរឿងសម្ងាត់អីដែលខ្ញុំគិតថាគាត់មិនធ្វើគាត់មិនយកសមត្ថភាពរបស់គាត់មាននឹងទៅធ្វើរឿងដែលសំខាន់ជាងតាមបានទៅវិញយើងតាមតាមទីកន្លែងឬគាត់ទៅកាន់អំណាចដោយរបៀបណាតាមចំណេះគាត់មិនមែនចំណេះគាត់ទៀត ពីតែខ្ញុំថាមានសមត្ថភាពគាត់ថាចង់និយាយថាគណៈរដ្ឋមន្ត្រីនឹងមានសមត្ថភាពល្មមប៉ុន្តែគាត់មិនធ្វើប៉ុន្តែចង់និយាយអំពីមេដឹកនាំជាបុគ្គលវិញយើងគិតមើលតាមចំណេះគាត់គាត់ដែលសម័យថាអាចបានធ្វើជានាយករដ្ឋមន្ត្រីទេតាមតែមតិភាពរបស់គាត់គាត់គិតថាគាត់អាចនឹងមានវិការស្គប់ស្គាល់គ្រប់សម្បត្តិរដ្ឋថ្ងៃនេះគាត់មិនសម័យដល់នោះទេដូច្នេះនៅពេលដែលគាត់មានឱកាសដឹកនាំដល់យុទ្ធនា យ៉ាងណាគាត់ដឹកនាំបានចេញពីនយោបាយថ្មីគេហៅថាការអនុវត្តនយោបាយកក្រមឆ្នាំ1965នេះគឺអ្នកដែលមិនត្រូវបានអនុវត្តនយោបាយកក្រមហ្នឹងដូចជាលោកប៉ែនសុវណ្ណគ្នាទៅជួបគុកហើយរហូតទៅដល់យូរឆ្នាំមែនទែនហើយមកដល់ក្រោយគេបានស៊ីទៅស្លាប់ហើយគេសម្លាប់ហើយគេមានតែគាត់ដែលត្រូវអនុវត្តនយោបាយកក្រមហ្នឹងបានតម្លៃជា ការមកយ៉ាងថាប្រធានឧត្តមក្រុមប្រឹក្សារដ្ឋមន្ត្រីយើងមើលចេញពីនោះហើយបានជាគាត់អនុវត្តយោបាយហ្នឹងយោបាយហ្នឹងដូចនឹងយោបាយនៃសន្ធិសញ្ញា
ជាតិនៃកិត្តិយស
ខេត្តដែលនៅជាប់ព្រំដែនដែលប្រជាប្រកខ្មែរយើងនឹងប្រឈមមុខមានបញ្ហាជាមួយនឹងបរទេសជិតខាងនឹងថាតើខេត្តណាដែលប្រឈមខ្លាំងជាងគេបាទ បានលោកកឹមសុខលោកសុខទូចដែលធ្វើការនៅរាជរដ្ឋាភិបាលនឹងលោកក៏បានធ្លាប់ចុះស្រាវជ្រាវបញ្ហាព្រំដែនកម្ពុជាយូរនឹងដែរហើយលោកសុខទូចនឹងបានលើកឡើងថាការបោះមកគោព្រំដែននេះធ្វើឲ្យភាគីខាងយូរនឹងគឺបាត់ដីមកខាងកម្ពុជាជាច្រើនសិបហិកតាថាតើការលើកឡើងនេះវាហាក់បីដូចជាផ្ទុយទៅនឹងអ្វីដែលលោកកឹមសុខបានលើកឡើងមិនមែនទេបាទការលើកឡើងនេះលោកកឹមសុខមើលឃើញបែបណាដែរ គេហៅថាអាចិសាដែលស្របទៅ
nâng cam miên thông mà nâng nhịp hiếp ai kia xa để miên trang được quân nhịp hiếp phút khu đoàn tam phương cho bạn vô tận kiên toàn nớ nâng chúng ta chỉ biết á chúng ta chỉ vậy dưới tôi xin bởi dân chọn đánh thao nguyện nhà ba này dưới khó nhà ba này dưới trở bê bài chọn tư nâng cứ công tư dùng mất và chia bộ đoàn ở tam phương bạn bọn có lẽ khả năng ở quán miên sẽ đầy thiệp khả năng ca này dưới ông ហើយមានយន្តការនៃខ្ញុំមិនជាអំបញ្ញមិននឹងនិយាយថាខ្ញុំនិយាយខុសទៅវិញដូច្នេះយើងដឹកដៃគ្នាទៅមើលនៅតាមព្រំដែនខ្មែរ-យួននឹងគឺមានការធ្វើទុកបុកម្នេញពីអាជ្ញាធរពីឈ្មួញយួនផងពីខាងអាជ្ញាធរខ្មែរយើងផងនឹងធ្វើឲ្យគាត់នឹងចេះតែបោះបង់ចោលដីស្រែចម្ការរបស់គាត់ដែលនៅសល់បន្តិចបន្តួចរត់ទៅរកកន្លែងណាដែលអាចរកស៊ីចិញ្ចឹមជីវិតបានអ្នកខ្លះក៏បញ្ជូនកូនទៅធ្វើជាកម្មករចំណាក់ស្រុកនៅក្រ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅនាទីខេត្តជំនួញដល់ក្រោមប្រធានបទបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរដែលរស់នៅតាមព្រំដែនខ្មែរ-យួនបាទដែលមានវាគ្មិនចូលរួមបកស្រាយគឺលោកកឹមសុខបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺលោកកឹមសុខផងដែរបាទអរ
ខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ